បាទនេះខ្ញុំដល់ផ្សារបលៃបងអូនហ្នឹងហើយនេះចាំចាក់ត្រីបាទត្រីនេះខ្ញុំសាំងគេនៅមាត់ទឹកបងអូននេះត្រីចកោកនេះបាទត្រីខ្ញុំគិតទលេមកខ្ញុំបានល្មមនេះខ្ញុំដាក់សិនចាំមើលសិនអត់គេទេពួកគេទេណាគេត្រីចកោកមានត្រីខ្លះមកទៅត្រីចកោកមានពីរបាទផ្សារបលៃហ្នឹងខ្ញុំទៅថតខាងមុខទៅបងអូនខាងមុខនឹងមានត្រីល្អល្អខ្ញុំចាំខ្ញុំបកមកកន្លែងញីលូឡាវិញបាទយកបានសាំងសាឡាតិចអឺនេះបាត់នេះបាទហ្នឹងបាត់ត្រីស្ដោបាទបងនេះមានសណ្ដាយមកក្បាលបាទនេះជួ1ម៉ែត្រដល់ថ្ងៃនេះហើយបាទបាទកន្លែងគាត់សំមិញដបូរនេះស្ដោបាទនេះដល់បាត់បាត់ស្ដោហ្នឹងហើយចុះទៀតហ្នឹងហើយជួហងមុខមកដល់ខាងមួយហ្នឹងមកបាទត្រីសណ្ដាយនេះខ្ញុំទិញបន្តយកទៅឲ្យដាក់ឲ្យម៉ួយតាមនេះបងតាមខេតប្រមងណាបាទបាទចូល3គីឡូ4គីឡូ3គីឡូដល់ត្រីនេះបាទ1គីឡូ4គីឡូបងអូនបណ្ដាយ4គីឡូបាទបាយខ្ញុំថតលើកាមេរ៉ាបងអូនអើយថតលើអាទូរស័ព្ទដៃវាញាក់ញាក់ពេកបាទណែថតមែនទេបាទ4គីឡូបណ្ដាយចូលសណ្ដាយបងចូលសណ្ដាយបងចូលសណ្ដាយហើយបាទខ្ញុំទិញដាក់ឲ្យម៉ួយនេះបងអូនហ្នឹងហើយបាទតាបល័យលក់អត់ស្អាតតែថ្ងៃហ្នឹងធំធំពេកបានតាមពួកអ្នកអំពីងកំងទេនឹងគីឡូគុតមកបាទបងឲ្យ4គីឡូបាទសំដាយបាទឲ្យនៅមីនោះនេះគុំគាត់ទេបាទបាទបងអូនហ្នឹងឲ្យសាបលជួមុខបាទគាត់មានថ្មីគាត់ដបោត្រីនេះត្រីស្ដោបាទអានេះគាត់បាត់ត្រីស្ដោមកធ្វើត្រីមានត្រីសណ្ដាយបាទមិនទិញដាក់អីម៉ួយមកតែទិញដាក់ម៉ួយទេបាទម៉ួយក៏មកពីភ្នំពេញមកបាទបាទថតនេះវិញបងប្អូនដោយសារខ្ញុំបញ្ញាបាទញាក់ជួយរៀបចំត្រីដាក់ឲ្យបងប្អូននៅភ្នំពេញបាទបាទកន្លែងយូរឡាបងអូនមានឆ្កោតតណៅបាទនេះបាទឯកកោតណៅយើង2-3ធ្នោបងអូនអើយ567 1គីឡូហ្នឹងហើយបាទហើយត្រីនេះអនទិញសំមាញ់បាទផ្សារបលៃនេះអនត្រីយើងសំមាញ់ហ្នឹងហើយបានទៅក្រៃមួយក្បាលបាទហើយទៅឆ្កោតនោះទៀតហើយទៅអនមានទេលក់គេមកទឹកអស់ហើយបាទសណ្ដាយនឹង4គីឡូបងអូនមិញ4គីឡូបាទសំមិញមានអាបាទសំមិញមានអា7គីឡូបាទគេក៏មកដែរហ្នឹងហើយនេះគេមានអា4គីឡូទេបាទផ្សារបលៃបងអូនថ្ងៃថតអាកាមេរ៉ានេះលោមើលយើងអាសាកាមេរ៉ានេះនេះបាទសាកម្ដងទៀតហើយបើថតលើទូរស័ព្ទវាញាក់ញាក់ពេកបាទអាឡូរូបភាពវាមិនច្បាស់អីអត់ដឹងសូមបងខ្ញុំកែប្រកាន់ហ្នឹងហើយតែកន្លែងយូរឡាក៏ដបោត្រីល្អល្អណាស់បាទមានតែឆ្កោកក៏ទៅណៅបាទអាໄខធំធំនេះគេមួយកំងទៅពេញហ្នឹងហើយបាទមានឆ្កោកមានចកែងតែក្រាយធំThank you.
ឡូវបន្តមកថតទូរស័ព្ទវិញទៀតណាបាទមកណាគេនេះបកគេគេដាក់បកគេហ្នឹងណាដាក់បកគេដាក់ទៅបាទបាទមានត្រីកូនឆ្កោបងអូនឆ្កោតណៅបាទដូចមានដែរវា3ធ្នាប់4ធ្នាប់បាទត្រីខ្ញុំបានច្រើនណាស់បងខ្ញុំបានច្រើនណាស់ត្រីចកែងណាព្រមសាងគេនៅមកទឹកអស់ហើយបាទយកមកលើលក់អត់ចាញ់ទេចកែង2ធ្នាប់3ធ្នាប់យេហោះបាទមិនស្ូវណាគេហូបវាចកែងយោហើយមិនហ្នឹងនៅនេះឡាស់ឡាស់ធ្វើអីនេះបាទកន្លែងគាត់មិនធំណាស់ចាក់លក់បងអូនចង់កន្លះម៉ោងនៅរៀបរាប់បាទមិនស្រួលទេបាទកន្លែងគេដល់ចាក់ភឹបភឹបនេះនៅរើសបាទបែងចែកថ្ងៃណាត្រូវទៅពេញថ្ងៃណាទៅលក់សាបល័យព្រោះមានមួយកំងច្រើនបាទក៏កំងហ្នឹងហើយហើយក្រៃមួយ4គីឡូបងអូនក្រៃមួយហ្នឹងហើយទងន់ស្មើនឹងត្រីសំដាយមិញដែរបាទនេះក៏រើសនេះរើសអាថៃប្រភេទលេខ1លេខ2បាទដាក់ឲ្យម៉ួយហ្នឹងហើយបាទសាប់ឡើងនេះត្រីដូចអនថយជាងសាមញ្ញបងអូនសាមញ្ញសបោត្រីធំធំបងអូនអើយសាមញ្ញបាទសបោត្រីធំធំហ្នឹងហើយសាមញ្ញកន្លែងខ្ញុំយកអាត្រីក្រៃត្រីត្រីសណ្ដាយហ្នឹងក៏មានស្ដោធំធំបងអូនបាទហើយគេមិនទាន់មកមិនទាន់មកទៀតក៏ដឹងមិនចាំមើលខ្ញុំថតបន្តទៀតបើគេមកបាទព្រោះថាខ្ញុំថតទៅព្រឹកពេកយកចង្ការគេលក់អស់មកតាឬមួយគេគេទៅមកមិនទៅលេអញ្ចឹងណាបាទបាទសាប់ឡើងតែមានត្រីបងប្អូនបាទគាត់ថាត្រីវាផ្លាស់ប្ដូរគ្នាណានេះសបោចកែងស្អែកសបោចកោកបាទកណេះអត់ត្រីធំតែសបោត្រីធំវាអត់ទៀងបាទត្រីសាបល័យហ្នឹងហើយបាទតែកន្លែងយូរឡាត្រីក៏បានល្អល្អរាល់ថ្ងៃហ្នឹងហើយក៏មានត្រីកូនឆ្កោកបាទកូនឆ្កោកតណៅនេះបាទហ្នឹងហើយខ្ញុំថតលើកាមេរ៉ាវាហៀងជ្រៅជ្រៅវាបងប្អូនអើយមើលឆ្ងាយឆ្ងាយមិនទេបាទទូរស័ព្ទវាថតឃើញច្បាស់មែនតើវាញាក់ញាក់បងប្អូនមើលទៅវាវិលមុខអញ្ចឹងណាខ្ញុំបិញមើលអាចវិលមុខដែរបាទវាយកអត់មានអាដងទុកនឹងហ្នឹងហើយបាទកញ្ចក់ចុះបាយបងប្អូននេះអត់បានចាក់ឡើយនេះបាទបាទសាវលីបងប្អូននេះបាទបែកអបាច់ដល់ហើយមេភ្លៀងយប់មិញនេះហ្នឹងហើយតែមនុស្សអត់ដឹងទេមកមួយមួយឡើយទេបាទខ្ញុំបកទៅមើលកន្លែងទីផ្សេងមកនឹងមានផ្សេងមិនទៅខ្លះបាទនេះជួខាងលិចបងប្អូនបែកម៉ាំមកនៅផ្លូវបាទផ្លូវហ្នឹងបែកម៉ាំអញ្ចឹងហើយព្រោះវាមិនដូចផ្សារទីផ្សេងផ្សេងផ្សារវល័យយ៉ាប់ដល់មកនោះបាទទៅមុខរួយផ្សារវល័យបាទបានជួមុខហើយបងចុះបាទកន្លែងនេះបងខ្ញុំយកទៅព្រៃតណ្ដាយមិញបងមានតែក្តោថាដល់ល្អអត់ដល់មិញបាទបើកន្លែងអត់តន់ឃើញមានមកទេសម្រាប់បានតែក្រាយមួយបាទមិនតែក្រាយមួយថាតែតណ្ដាយមួយបាទបាទសាប់លៃអត់ជួមុខបាទត្រីនេះបាត់ត្រីល្អល្អច្រើនបាទ
បើងាកមកជួខាងលិចវិញចោះបដ ாய் បើមានថៃងៀតបាទបាក់ថៃខំបាត់ត្រីស្រស់អស់ហើយលក់ថៃងៀតម្ដងបាទយ៉ាយ៉ាបាទឥឡូវក៏បាត់ថៃល្អណាស់ថៃវាអត់ទៀងបងអូនសាវលីបងនិយាយដៃអត់ទៀងទេបាទអាជួនេះបាត់ថៃអស់នេះត្រៃមករើម្នាក់មិនតិចតិចទេបាទសាបល័យជួខាងលិចបងអូនបាទតែមើលជួខាងជើងម្ដងអូមិនអន់ទេបាទជួអញ្ជើញជួអញ្ជើញនេះមានថៃជាងជួខាងលិចថាជួខាងខាងត្បូងបាទកំាញ់ជួខាងត្បូងត្បូងជាងជួខាងលិចអាចជួអញ្ជើញបាទកន្លែងគាត់មានអីមានតែកញ្ចក់បាទខែត្បូងកញ្ចក់បងអូនខែភ្លៀងត្បូងកញ្ចក់បែកម៉ាំបងអូនអើយសាវលីបាទបែកម៉ាំបាទបាញ់គាត់មានថៃច្រើនបាទមានឆ្លាំងបាទមានឆ្លាំងមានថៃកពតហ្នឹងហើយតែគាត់មានសម្លាយដែរ3 4ក្បាលមិនលក់គេអស់បាទបាទជួងជើងចាប់ដែរបងអើយត្រីមានដល់កន្លែងទេបាទដល់បែកម៉ាំហើយសាវលីអរកន្លែងហ្នឹងដកទឹកនឹងបែកម៉ាំហើយបាទទៅមកស្រាក់ទៅមកទៅលើខ្ញុំដែរគាត់ហើយបានថៃខ្លះទៅយាយតាចកៃបាទសាបល័យបងអូនជួងជើងបាទជួងជើងដូចយាប់ហើយត្រីបាទអត់ស្អីមានថៃនេះតិចជាងផាក់ផាយថៃជួងត្បូងដែរទេបាទជួងជើងសបុកថៃស្រែបងប្អូនខ្ញុំវិលទៅកន្លែងយូឡាវិញហ្នឹងហើយត្រីកណេះដូចខ្ញុំថាអនទៀងសំវិញច្រើនណាបាទថ្មីយូឡាក៏កពោគាត់អនត្រីដែរបាទអត់ធ្វើសបោដូចសមាញ់ទេសមាញ់សបោត្រីធំធំច្រើនមកនោះដូចមាញ់បាទកណេះអនថយហើយហើយត្រីមានដល់ថ្ងៃបងអើយជួនសបោជួនអត់វាអត់ទៀងត្រីសាបល័យបាទបុល័យស្ងាត់ត្រីហើយថ្ងៃនេះបងប្អូនបាទខ្ញុំដើរមើលមកជុំហើយមានយីដុល្លារហើយមានត្រីច្រើនបាទច្រើនក្នុងចំណោមអ្នកអត់មិនមែនច្រើនក្នុងចំណោមអ្នកសបោទេបងប្អូនបាទ1គីឡូមកខាំហើយ1គីឡូមកខាំហើយបានតែ15000មកចោលមកខាំ1500ហើយ6500មកឲ្យមកមើល6000ចោលទៅ500បានហើយមកចោលម្ដង1500ហើយទៅគេជាមួយគីហើយមកតែមួយដល់លើកាទេបាទហ្នឹងហើយគាត់មានត្រីចកែងធំបាទហើយនឹងវាកញ្ចោះបាទឬត្រីវាអនថយជាងសមាញ់បងអូនអនថយវិញច្រើនបាទសមាញ់សបោធំធំសបោតណ្ដាយបាទសបោត្រីនេះត្រីឆ្ដោ
បាទនេះបាត់ទៅច្ដោបសដៃមានមួយក្បាលពីរក្បាលដែរនោះយកឲ្យដាក់គេឲ្យមកទៅភ្នំពេញហ្នឹងហើយបាទទៅឆ្កោកគេចកាយបងប្អូនរើសយើង 15,000 បងប្អូនមកស្អាតយើងណា 15,000 បាទចូលថ្លឹង 10,000 បាទអាត្រីនឹងកញ្ចៃនឹងមកលោ 10,000 បាទខុសគ្នាយ៉ាងត្រីបាទត្រីអត់ថ្លៃហើយដបូបានខោកហ្នឹងហើយបាទត្រីក្រៃមកលោ 20,000 បងប្អូនក្រៃលេចចូលលេខបាទ3បងលោមកលោ 20,000បាទសណ្ដាយមកលោជាង 30,000 បងសណ្ដាយមិញអាចខកដបូមិញជាង 30,000 ហ្នឹងហើយបាទហើយអន្តរកញ្ចោះមកលោ 10,000 ហ្នឹងហើយនេះមានតែប៉ុន្មានមុខបងត្រូវនេះមាន 3-4 មុខទេហ្នឹងហើយបាទតែតែម្ដងមកទៀតនេះបងនេះតែម្ដងໃຄថ្មីទៀតបាទខ្ញុំបន្តទៅខាងមុខផ្សារនេះបងអូនត្រូវគេតំដោះថ្មីថ្មីថ្មីបាទនេះចដោមកទៀតបងអូនខ្ញុំទៅងាកមកឃើញតែម្ដងថ្មីទៀតបាទដើរហៀងញ័មទេបងអូនបាទបាទនេះចដោទៅម្ដងបងនេះបាទនេះបងអូននេះទៅម្ដងមិញមានយ៉ាងណាខ្ញុំបកមកវិញបងអូនបាទខ្ញុំថាគេគាត់មានថ្មីខ្ញុំថតភាសាទៀតឥឡូវមកទៀតឲ្យចដោបាទបាទជួមុខបងអូនមកមានថ្មីចដោបាទខ្ញុំថតពីប្រាប់អត់មានទេក៏មានតែតណ្ដាយបាទនេះចដោបងនេះដោវាអនជាងសោះមិនទីទួចទេបាទគាត់នេះបាទតែច្ដោកឡៃគាត់មានល្អល្អបងអូនប៉ុន្តែវាហៀងតែវាហៀងតិចជាងសមអញតែមិនអញច្រើនគាត់ឯងទីអារុទីយកតែងាប់ទៅយកស្អាំងព្រះយើងអត់ជិតថាបាទនេះបាទច្ដោកតែម្ដងមិនថ្មីបងអូនថ្ងៃកឡៃគាត់នៅសាបល័យសមអញគាត់មានច្រើនមានដល់100គីឡូបាទនេះបានធ្វើមកជា120គីឡូទេបាទវាអត់ទៀងណៃត្រីបងអូននៅកលេសាវាទឹកវាឡើងខ្លាំងពេកយើងត្រូវវាបាត់បងអស់ហើយវាបាត់ខ្លះបាត់បងបាត់ខ្លះបាទនេះដោហូរលើវើងបងអូនបាទຕົងផាយជា1 3គីឡូបាទ3គីឡូជាង2គីឡូជាងហើយបាទដោល្អល្អហ្នឹងហើយតែមិនដល់ថ្មីថ្មីពីកលេសាមិញមិញបងបាទហើយបងប្អូនចង់បានត្រីឆ្ដោអីតាក់តោកខ្ញុំតាន់ពេលវេលាបងអូនបាទអត់ទាន់មានព្រោះអត់ថ្ងៃនឹងត្រូវមានរាល់ថ្ងៃទេបាទវាត្រូវដល់ថ្ងៃតែហ្នឹងហ៎បាទត្រូវដល់ថ្ងៃទេបាទមួយសត្វពី3គីឡូបងអូននោះនេះព្រោះវាផ្លោកប្រោយបាទម៉ែល្អនេះបាទឆ្ដោដល់ទលេសាបងអូនហ្នឹងហើយបាទឆ្ដោ1គីឡូ20ជាងបងអូនអាធំធំហ៎បាទអាតូច20ទៅអាតូចនេះ18ទៅហ្នឹងហើយបាទអរគុណបងប្អូនខ្ញុំត្រូវយើងសាមផ្លឹងនេះអនថយយើងសាមមិញហ្នឹងហើយបាទសាមមិញសបោត្រីច្រើននៅអនថយបាទអនថយគ្រប់មុខត្រីបាទបងប្អូនបើចង់បានត្រីហូបអាចតាក់តងខ្ញុំបានចង់មកចောက်វីដេអូខ្ញុំអត់ចောက်ឡើងយូរឡើយចောက်ឡើងគាត់បដហើយគាត់មានត្រីល្អល្អបាទបងប្អូនចង់បានត្រីហូបអាចតាក់តងខ្ញុំបានខ្ញុំចង់24ខែក្រុងបងប្អូនខ្ញុំមាន Facebook Page ផងខ្ញុំមាន YouTube ផងបាទបងប្អូនអាចកំងខ្ញុំបានខ្ញុំផ្ញើឲ្យ24ខែក្រុងបងប្អូនហ្នឹងហើយបាទអរគុណច្រើនជំរាបលាបងប្អូនហ្នឹងហើយ